សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបំពេញភារកិច្ចសន្យាលើកមុន2ខែមុនអើយមិនគួរសន្យាសោះលោកអើយសន្យា2ខែមុនថានឹងបកស្រាយនិយាយនៅតាណានៅក្នុងក្រដាស់នេះគឺអ្នកទាំងអស់គ្នាសុំនឹងចិញ្ចឹមគោពូជឬក៏បំពន់អូខេតែបាយលើអ្វីតាប់អាយលើអីទៅមុនចាំគោណាមែនបង្កើតវីដេអូនេះដើម្បីអូសទាញនៅណាម្នាក់ឲ្យចូលក្នុងវិស័យនេះទេអត់ហើយបើជួចជាចង់ហើយអត់មែនជាកសិករក៏មិនបាច់ចាប់ដើមដែរបើតែចាប់ដើមចង់យកបទពិសោធន៍អូខេយកបទពិសោធន៍មកសន្ទុះធំទាំងមួយរយៈធំសិនទៅចាំខាតចាំមកជួខ្ញុំហើយដើម្បីមកទៀងទាត់ពាក្យសម្ដីរបស់ខ្ញុំដែលថាតើដីមហតាដាំស្មៅបាន60ម៉ឺនដុល្លារមែនឬមិនមែនអូខេវាបាក់ជឿដែរមែននេះវាបាក់ជឿហើយបើចង់ជឿក៏ជឿមិនកើតដែរមែននេះប៉ុន្តែខ្ញុំអត់បានផ្សព្វផ្សាយប្រភពកសិករមិនបានផ្សព្វផ្សាយព័ត៌មានលម្អិតឲ្យនរណាជឿជាក់ទេខាងអ្នកធ្វើពីកសិករដែលគ្មានលុយមួយរៀលទៅកសិករដែលមានលុយរាប់លានតែចូលមករៀនជាមួយខ្ញុំនៅតែបានលទ្ធផលដូចគ្នា60ម៉ឺនដុល្លារក្នុងដីមហាតាហើយខ្ញុំមានបន្ថែមមិត្តភក្តិដែលរៀនជុំគ្នាសកលវិទ្យាល័យជាអ្នកជំនាញកសិកម្មដូចគ្នាតែគាត់ដើម្បីបង្កើនចំណេះដឹងនិងក្នុងផ្នែកដំណិតណាមួយរបស់គាត់គាត់ក៏បានចូលរួមដែរប៉ុន្តែអត់មានច្រើនទេគឺតែម្នាក់ពីព្រោះហត់គ្មានបន្ទុកនរណាក្រៅពីខ្ញុំទេខ្ញុំជឿជាក់ថាគ្មានបន្ទុកនរណាក្រៅពីខ្ញុំផ្សព្វផ្សាយទៅហើយក្នុងការពីការពីរហូតដល់កើតណាបានយ៉ាងច្រើនស្អីគេបានយ៉ាងច្រើនគឺគោលបំណងដែលយើងដែលខ្ញុំចង់បានគឺការធ្វើឲ្យវិស័យមួយដើររកចំណូលបានច្រើនតែដៃខ្ញុំមានតែ2ខ្ញុំចង់កាន់លុយទាំងអស់នោះតែម្នាក់ឯងតែបើសិនទេវតាទម្លាក់មកលើក៏ខ្ញុំកាន់មិនជាប់ដែរនឹងស្លាប់ដោយការច្បាមយកលុយទាំងនោះប៉ុន្តែសូមកុំឲ្យកសិករគិតថាវាជារឿងអូសទាញដើម្បីលុយក្នុងកប៉ាល់កសិករពីព្រោះអត់មាននរណាចំណាយលើខ្ញុំទេអ្នកដែលជោគជ័យទៅហើយភារកិច្ចចំណាយលើថ្លៃបងថ្លៃកន្លែងដែលខ្ញុំជួលដើម្បីអ្នកទាំងអស់គ្នាគឺជាភារកិច្ចរបស់អ្នកទាំងអស់គ្នាហើយសោកស្ដាយបច្ចេកទេសដីមហតាដាំស្មៅបង្កើត product ដែលមានតម្លៃ60ម៉ឺនដុល្លារហ្នឹងគឺខ្ញុំមិនចែកលើសពី30អ្នកទេហើយអ្នកដែលចូលបានគឺកសិករឆ្នើមមានន័យថាគាត់ជាយាមគាត់ធ្វើតាអ្វីខ្ញុំស្ដាប់គ្នាអ្នកមិនមានអ្នកក៏ខ្ញុំអត់ដែរពីព្រោះអ្នកដែលមានអ្នកគឺអ្នកឆ្លាតអ្នកឆ្លាតគេនឹងរកផ្លូវមួយដែលល្អប្រសើរជាងខ្ញុំខ្ញុំអត់មានពេលទៅខំបាក់ទៅប្រគួតប្រជែងអ្វីដែលអ្នកទាំងអស់គ្នាគិតថាវាត្រូវដើរទៅនឹងទៅដល់ដូចតែគ្នាទេតោះចូលអ្វីដែលខ្ញុំសន្យានរណាសុំនឹងចិញ្ចឹមគោបំពន់នរណាសុំនៅចិញ្ចឹមគោពូជឥឡូវនិយាយពីអ្នកចិញ្ចឹមគោពូជហេតុអីបានបើអ្នកចាប់ដើមចិញ្ចឹមគោថ្ងៃនេះហេតុអីបើអ្នកត្រូវតែចិញ្ចឹមគោពូជពីព្រោះអ្នកគិតថាខ្ញុំអត់ព្រមទទួលយកពូជគោបច្ចុប្បន្នដែលមានចរាចរណ៍ស្ទុកខ្មែរទេអត់ទេខ្ញុំចង់ឃ
ឃើញអ្វីដែលថ្មីល្អប្រសើរជាងនេះខ្ញុំទៅវាជារឿងត្រឹមត្រូវរបស់អ្នកក្នុងការចិញ្ចឹមគោពូជយកបែបហ្នឹងទៅគឺត្រូវហើយហើយមួយទៀតចង់ចិញ្ចឹមគោពូជមានទស្សនវិស័យនឹងមានគោបំណងនឹងហើយគឺត្រូវតែមានជំនាញវិជ្ជាសាស្ត្រឬមានលុយជួលអ្នកជំនាញពេទ្យសត្វនឹងហើយដាក់កសិដ្ឋានពីព្រោះការចិញ្ចឹមគោពូជវាប្រើរយៈពេលយូរណាស់ចាប់តាំងពីពោពោះខែកូនខែមេពូជអូខេហើយនៅជំនាញអភិវឌ្ឍពូជនឹងទៀតចំណីក៏មាននៅក្នុងនឹងទៀតក្នុងរយៈពេលយូរបែបហ្នឹងអ្នកប្រឈមនឹងវិស័យបញ្ហាវិជ្ជាសាស្ត្រឆ្នាំសង្កលសុខភាពអូហេហើយមួយទៀតអ្នកដែលមានចេតនាអភិវឌ្ឍពូជដូចខ្ញុំនិយាយមិញយើងពេញចិត្តទេយើងចង់ធ្វើឲ្យពូជនឹងល្អប្រសើរទៀតចូលទៅមិនខុសទេគឺត្រូវតែដាក់ឆន្ទៈសុឆន្ទៈលើការអភិវឌ្ឍពូជនឹងពីយល់ទៅយកពូជអឺរ៉ុបពូជបារាំងពូជចិនពូជជប៉ុនពូជណាក៏ដោយដែលឃើញថាល្អប្រសើរមកបញ្ជ្រាបជាមួយពូជគោរបស់ខ្មែរបច្ចុប្បន្នមួយទៀតអ្នកដែលមានលុយសល់អត់ត្រូវការចំណូលរយៈពេលខ្លីយើងដឹងហើយតើថាវាមានចំណូលវាប្រាប់ពេលវេលាយូរចឹងចំណូលមកវិញក៏យូរដូចតែគ្នាហ្នឹងហើយកុំរំពឹងថាធ្វើអ្វីៗមួយដើម្បីរោលុយអូខេតើយើងគិតតែពីរឿងលុយគ្មានអីអាចទៅរួចបានទេប៉ុណ្្នឹងឯងសម្រាប់អ្នកមានចិត្តរាជចិញ្ចឹមគោបើចង់ចិញ្ចឹមគោពូជគិតពីរឿងហ្នឹងហើយចំណុច3 4ចំណុចដែលខ្ញុំនិយាយហើយចិញ្ចឹមទៅអត់ខុសទេមិនខុសធ្វើអីក៏មិនខុសដែរឲ្យតែយើងស្រឡាញ់ហើយមួយទៀតនរណាសុំចិញ្ចឹមគោអំប៉ុនវាផ្ទុយពីអ្នកចិញ្ចឹមគោពូជហ្នឹងគឺយើងព្រមទទួលយកថាឥឡូវពូជគោប៉ុណ្្នឹងហើយយើងឃើញគោនៅស្រុកខ្មែរសល់ច្រើនស្គមចូលកាប់កាប់អត់ចូលស្តង់ដារផងកាប់មិនអាចមានន័យថាមិនអាចបែងសាច់បានដោយគោគេផងដោយគោគេគោគេគោគេគោដែលគេអភិវឌ្ឍសែនគោអភិវឌ្ឍសែនវាលឿនរហ័សបានគេមិនមែនយកគោមកឡើងពាក់ផើមរកខែហើយផ្ទៀងផ្ទាត់សែនតាមក្រោយអត់ទេគេអភិវឌ្ឍសែនគឺគេយកផ្នែកណាមួយមេជីវិតណាមួយទៅ modify នៅក្នុង lab ហើយគឺគេលឿនហេតុនេះហើយបានយើងមិនចង់ប្រកួតនៅការបង្កាត់ពូជជាមួយគេពីព្រោះយើងនៅយឺតជាងគេឆ្ងាយចឹងទិញពូជពីគេមកកូន1 4500 1000ស្ពាមណាមិនចេះពីស្ពាមយកមកដាក់មកបានបាយកមកបជ្រាបសិនទៅហើយមួយទៀតយើងត្រូវកាលុយក្នុងរយៈពេលខ្លីអត់បដិញ្ញជើងជាមួយណាវិស័យរញ្ញវត្ថុការប្រាក់ជំនាញគេអីហ្នឹងអានេះយើងចូលចិត្តយើងយកមកបដិញ្ញគ្នាមានន័យថាខ្ចីលុយគេមករោចិញ្ចឹមគោគឺត្រូវតែអំប៉ុនកុំចិញ្ចឹមពូជយ៉ាត់បាស់ជើងជ្រុងអូខេហើយមួយទៀតមានពលកម្មតិចតួចអត់ដូចចិញ្ចឹមពូជទេពូជគឺចំណាយរយៈពេលយូរពលកម្មច្រើនព្រោះការចិញ្ចឹមពូជគោត្រូវការលាចំណីច្រើនប្រភេទចំណីមេចំណីកូនណាច្រើនប្រភេទផ្សេងគ្នាហើយអ្នកដែលមានគ្មានចំណេះដឹងខាងវិជ្ជាសាស្ត្រសត្វឬក៏មិនចង់ចំណាយលុយអាចចិនត្រៃទៅលើការជួលបុគ្គលិកជំនាញពេទ្យសត្វហ្នឹងមិនបាច់ចេះអីច្រើនទេចាក់ចាក់គោវាមានចំណុចសម្រាប់ពេទ្យចាក់ចំណុចសម្រាប់អ្នកដែលគ្មានជំនាញចាក់ណាយើងទៅសួរគេថាតាតិចមកគេប្រាប់គឺចេះចាក់ហើយគឺថ្នាំអ្នកបំពងគោអត់មានច្រើនដែរវាមានតែវីតាមីនហើយនឹងទម្លាក់សត្វអត់ជាដែលប្រើញាតិញោមហើយនឹងអាចនឹង
អឺការលាងមុខរបួសគោវាដើរកូនដើរតាក់អីដាច់អីចឹងណាងាយងាយដែលកសិករទូទៅរៀនបានហើយឆាប់ចេះហើយអ្វីដែលសំខាន់គឺអ្នកដែលមើលឃើញឱកាសនៅលើការបំពន់តាត់គោនឹងអញ្ចឹងចាប់យកការងារបំពន់គោនឹងគឺត្រឹមត្រូវហើយអញ្ចឹងអស់ពេលវេលាហើយអស់ពេលវេលាហើយអញ្ចឹងគាត់តែប៉ុណ្្នឹងឯងហើយអរគុណអ្នកទាំងអស់គ្នាអរគុណអ្នកដែលព្យាយាមអនុវត្តទ្រឹស្ដី Bye